នេះនាំបងប្អូនមកមើលដើមនៃផ្លែអាប្រីកតចាអាប្រីកតនៅខាងក្នុងនេះគឺថាមានតែ3ផ្លែបងប្អូនណាអុយផ្លែគេហ្វាន់នេះមែនតើនេះល្អមើលដល់ហើយនេះមកតងហ្នឹងនេះមកតងហ្នឹងមានតែ3ផ្លែហើយមើលណាផ្លែគៀបជាមួយនឹងអាកលក្ខនេះណាចានេះបានតែ3ផ្លែហ្នឹងមកចកោមគេហ្នឹងទាំងអស់មុននេះខ្ញុំឃើញ5ប៉ុន្តែឥឡូវជ្រុះជ្រុះអស់2ហើយហើយមិនមែនយកមកដាក់ឯណាបងប្អូនអាហ្នឹងប៉ិតប្រកាសណាចាផ្លែវាប៉ិតប្រកាសនេះតងវាជាប់ដើមនេះចានេះតងវានេះហើយខាងក្នុងដើមធំមែនតើបងប្អូននេះអត់មានផ្លែទេខាងក្នុងហ្នឹងហើយទៅអាតពាំងបៃជូវាលូតពណ៌មកទៅនៅលើដើមអាប្រីកតហ្នឹងច្រើនឥឡូវដើមអាប្រីកតមានផ្លែតពាំងបៃជូវិញនោះបងប្អូនឃើញទេអាមួយចកោមនេះហ្នឹងតពាំងបៃជូនេះតពាំងបៃជូ2 3 4 5ចកោមនិយាយច្រើនមែនតើព្រោះអីវល់តពាំងបៃជូវាតោងលើដើមហ្នឹងដល់អញ្ចឹងទៅឥឡូវនេះដើមអាប្រីកតហ្នឹងទៅជាផ្លែតពាំងបៃជូនេះចាប៉ុន្តែផ្លែវាល្អតពាំងបៃជូហ្នឹងហើយផ្លែប្រកាសហ្នឹងវាមានបន្តិចមែននេះបងប្អូនឃើញវាមានមួយចកោមអញ្ចឹងអត់មានសន្លឹកមានអីទេមកតងហ្នឹងមានផ្លែ3ហ្នឹងហើយមិនមែនយកមកដាក់ឯណាបងប្អូនអាហ្នឹងប៉ិតប្រកាសចាផ្លែវាប៉ិតប្រកាសនេះតងវាជាប់ដើមនេះចានេះតងវានេះតងវាជាប់ដើមប៉ិតប្រកាសនេះចាំមើលខ្ញុំបង្ហាញបងប្អូនអានេះវានេះវាគៀបជាមួយនឹងអានេះណាចង់ស្នាមនេះនេះវាគៀបជាមួយនឹងអាកន្លែងឈើនេះហ៎កន្លែងមេឃវានឹងហ៎ឡើងស្នាមនេះនឹងហើយអានេះផ្លែប៉ានេះវាស្ទុំសាគីវាអត់តន់ទុំជូទេប៉ុន្តែលែងមានចិត្តជូអានេះនៅជូតិចតិចណាខៀវខៀវហ្នឹងណានៅជូតិចតិចហើយបើអញ្ចឹងចាស់វិញគឺថាជូអែមជូអែមនិយាយទៅផ្អែមច្រើនជាងជូអានេះចាហើយផ្លែវាបើពេលតិចទៀតទៅណាអានេះຕົកបានប្រហែលមួយអាទិត្យអីទៀតហ្នឹងគឺថាទុំលួងឆ្អិនឆ្អៅដូចផ្លែមកព្រីមកប្រាំងអញ្ចឹងហើយពេលដែលវាទុំលឿងច្រើនឆ្អៅហ្នឹងគឺថាវាមានរសជាតិផ្អែមខ្លាំងមែនតើអត់មានជាតិជូរអីមិនតិចទេហ្នឹងចាប៉ុន្តែនៅពណ៌ប៉ណ្ណេះគឺថាជូរអែមឆ្ងាញ់អត់ជ្រលក់អំបិលក៏ញ៉ាំបានដែរណាមានរសជាតិជូរអែមមកឆ្ងាញ់តែម្ដង